្រូវចេះធ្វើឲ្យខ្លួនឯងសុខចិត្តខ្លះផងហើយវិធីសាស្ត្រដែលធ្វើឲ្យខ្លួនឯងសុខចិត្តណាទី1ក៏បន្តនៅក្បែរមនុស្សដែលមើលឃើញតែពីចំណុចអាក្រក់របស់យើងវាឲ្យស្រួលស្ដាប់មនុស្សដែលតែងតែរិះគន់យើងមិនដែលមើលឃើញអ្វីដែលជាចំណុចពិសេសមិនដែលលើកទឹកចិត្តយើងមនុស្សមិនមែនជួទេប៉ុន្តែបើលើគេបង្អាប់គ្រប់រឿងពេកក៏យើងអត់សុខចិត្តនឹងខ្លួនឯងដែរចង់នៅឲ្យឆ្ងាយពីមនុស្សប្រភេទហ្នឹងហើយនៅឲ្យឆ្ងាយពីមនុស្សដែរមិនស្មោះត្រង់មនុស្សប្រភេទហ្នឹងអត់ដែរជួយយើងចម្រុងចម្រើនទេមនុស្សមិនស្មោះត្រង់មិនថាតែមិត្តភក្តិមិនថាតែស្នេហាមិនថាតែបងប្អូននេះតែក្បត់យើងហើយយើងលែងមានទំនុកចិត្តយើងខ្លាចជាមនុស្សដែលតែងតែមានអារម្មណ៍ខ្លាចរអាជាមួយនឹងមនុស្សគ្រប់គ្នាចឹងជឿវៀងធ្វើឲ្យខ្លួនអត់សុខចិត្តនៅឲ្យឆ្ងាយពីមនុស្សប្រភេទហ្នឹងហើយទី3នៅឲ្យឆ្ងាយពីមនុស្សដែរតែងតែគិតអវិជ្ជមានគ្រប់រឿងមកពិភពលោកខ្មៅងងឹតអញ្ចឹងក៏គេទាញឲ្យយើងគិតទៅរឿងអវិជ្ជមានដែរស្បែកជើងទោះបីជាថ្លៃស្អាតអ្នកដទៃមើលទៅសរសើរហើយចង់ប្រើវាក៏ប៉ុន្តែមិនប្រកាសថាវាស័ក្តិសមនឹងជើងយើងទាំងគូនឹងទេបើពាក់ស្បែកជើងថ្លៃប៉ុន្តែវាអាចបានធ្វើឲ្យយើងដើរទៅដល់គោលដៅហេតុអីបានយើងត្រូវទ្រាំដោយសារតែអ្នកដទៃសរសើរឬក៏បង្អាប់គូជីវិតរបស់យើងយើងមិនអាចត្រូវអង្គុយទ្រាំរហូតទេអ្នកដទៃប្រហែលជាគិតថាអូគូយើងស័ក្តិសមណាបរិះនឹងល្អណារីនឹងអស្ចារ្យសម្រាប់យើងប៉ុន្តែតាមពិតមានតែយើងខ្លួនឯងទេដឹងល្អឬក៏មិនល្អយើងមានសេចក្តីសុខជាមួយគ្នាឬក៏យើងទទួលបានតែការឈឺចាប់ជាមួយគ្នាពីខាងក្រៅគេអត់ដឹងទេអញ្ចឹងមានតែយើងឯងខ្លួនឯងបន្តពាក់ស្បែកជើងដែលអ្នកដទៃសរសើរទាំងដែលយើងខ្លួនឯងដើរទាំងឈឺជើងឬក៏យើងសុខចិត្តដោះស្បែកជើងចេញដើរដល់អត់ពាក់ស្បែកជើងឬមួយយើងសុខចិត្តពាក់ស្បែកជើងសាមញ្ញធម្មតាប៉ុន្តែស្រួលពាក់ហើយដើរដល់គោដៅបញ្ហាដែលអ្នកជួបប៉ុណ្ណឹងมันប្រកាសថាធំដូចជាបញ្ហាដទៃតែពិតនៅក្នុងភពផែនដីនេះមានរឿងជាច្រើនទៀតដែលអ្នកអត់ដែរបានជួបហើយអ្នកនឹកស្មានអត់ដល់អ្នកអាចគិតថារឿងប៉ុណ្ណឹងអ្នកកំពុងតែជួបវាពិបាកខ្លាំងប្រហែលជាអ្នកចង់បោះបង់ក៏ប៉ុន្តែមែនតែនទៅនៅក្នុងភពផែនដីនេះក្នុងជីវិតនេះមានរឿងលំបាកជាច្រើនរឿងនឹកស្មានមិនដល់ជាច្រើនទៀតដែលអ្នកដតីកំពុងតែប្រឈមដែលអ្នកដតីកំពុងតែជួបដូច្នេះទោះបីជាអ្នកកំពុងតែជួបបញ្ហាពិបាកខ្លាំងនៅថ្ងៃនឹងពេលនឹងបែបណាក៏ដោយកុំគិតថាវាជាថ្ងៃចុងក្រោយនៃជីវិតអ្នកផែនដីនេះត្រូវគិតថាវាធំទូលាយណាស់សម្រាប់អ្នកដែលមិនបោះបង់ផែនដីនេះគឺរងចាំមនុស្សដែលមានកម្លាំងចិត្តតស៊ូក្រោកឈរទៅមុខទៀតយើងពិបាកប៉ុណ្ណឹងយើងអាចកលេចមើលមនុស្សជុំវិញខ្លួនដែលគេគ្មានសំបីតែជំងឺពិបាករោគសំបីតែអាហារបីពេលចុះបើយើងជួបបញ្ហាប៉ុណ្ណឹងប៉ុន្តែយើងនៅរស់ស្រួលនឹងកុំចូលចិត្តប្រើពាក្យសម្ដីរបស់យើងទៅវាយប្រហារផ្លូវចិត្តអ្នកដទៃពីព្រោះថាសម្ដីរបស់យើងត្បិតតែវាមិនមែនជាក្បត់វាមិនមែនជាកំភ្លើងវាមិនមែនជាឡាមឯក៏ប៉ុន្តែវាអាចធ្វើឲ្យមុតជ្រៅទៅដល់កៅបេះដូងអ្នកដទៃបើសិនជាជុលតែនិយាយហើយយើងនិយាយភាសាណាដែលធ្វើឲ្យអ្នកដទៃសុខចិត្តយើងប្រើភាសាណាដែលអ្នកដទៃមានកម្លាំងចិត្តជៀសវាងប្រើភាសាដែលមើលងាយភាសាដែលចាក់ដោតតែពិតយើងគ្រាន់តែនិយាយឲ្យវាចេញទៅពីមាត់ទេប៉ុន្តែសម្ដីឲ្យចេញទៅពីមាត់ដល់បានឆ្លងកាត់ការគិតវាបានឆ្លងកាត់ខួរក្បាលម្ដុំនេះវាធ្វើឲ្យប៉ះពាល់និងបង្កើតនៅវិប្រសារីពេលខ្លះសម្ដីយើងតែមួយម៉ាត់មួយឃ្លាមួយប្រយោគតែឆ្លងកាត់ទៅជាអ្នកដែលកំពុងតែមានបញ្ហាគេអាចនឹងធ្វើសម្រេចចិត្តធ្វើអីមិនល្អចឹងបើជ្រុលតែនិយាយសម្ដីណាដែលមានប្រយោជន៍បើជ្រុលតែពោពាកហើយពោពាកណាដែលជួយឲ្យអ្នកដទៃរីកចម្រើនជួយឲ្យគេសប្បាយចិត្តជួយឲ្យគេក្រោកឈរជួយឲ្យគេដោះស្រាយបញ្ហាកុំផ្លែផ្កាឲ្យគេឈឺចាប់បាបកម្មណាផ្ដាំចេញពីមិត្តភាពផ្ដាំចេញពីអ្នកស្គាល់គ្នាពួកយើងក៏បានឆ្លងគ្នាហើយចរាយពេលយ៉ាងយូរមើលចិត្តគ្នាគិតថាយើងនឹងអាចកសាងអនាគតទៅថ្ងៃមុខជាមួយគ្នាបានក៏ប៉ុន្តែអ្វីដែលយើងបានសម័យយើងរំពឹងទុកបានជជែកគ្នាវាបានផ្លាស់ប្ដូរទាំង180ដឺក្រេចុងក្រោយបែរជាពួកយើងអាចបន្តទៅមុខបានហើយមនុស្សដែលបងជ្រើសក៏មានជាអូនដែរបងបាយជាជ្រើសរើសយកមនុស្សស្រីម្នាក់ដែលបងស្គាល់ក្នុងរយៈពេលខ្លីហើយម្នាក់នោះគឺជាមនុស្សម្នាក់ដែលពុកម្ដាយបងរៀបចំឲ្យចុងក្រោយបងគាត់ទៅប្រាប់ថាម៉ែពុកបងអត់ស្រឡាញ់អូនអត់ពេញចិត្តអូនម៉ែពុកបងចង់ឲ្យបងរៀបការជាមួយនារីផ្សេងទៀតដែលគេបានភ្ជាប់សាច់ភ្ជាប់ឈាមតាំងពីតូចមកបើដឹងអញ្ចឹងដែរហេតុអីបានជាពួកយើងចាប់បាច់ចំណាយពេលរាប់អានគ្នាមើលចិត្តគ្នាយ៉ាងយូរថាអីហេតុអីមិនទុកឱកាសឲ្យអូនបង្កើតស្នេហាជាមួយអ្នកផ្សេងឲ្យអូនខាត់ពេលជាមួយបងទៅអីចាំបើសិន
ចូលមកដល់វ័យប៉ុណ្ណឹងហើយមិនគួរស្ដាប់ពាក្យស្រឡាញ់ចេញតែពីមាត់តែអត់មានទង្វើដើម្បីបញ្ជាក់ទេឈប់បោកខ្លួនឯងឈប់លួងខ្លួនឯងឈប់ឲ្យអ្នកដទៃមកបំផ្លាញពេលវេលាដ៏មានតម្លៃសម្រាប់ខ្លួនឯងទៅហើយក៏ល្មមឈប់ស្រឡាញ់អ្នកណាម្នាក់ដែលអត់បានផ្ដល់ក្តីសុខឲ្យខ្លួនយើងដែរស្រឡាញ់គេប៉ុណ្ណាក៏ដោយបើមើលឃើញថាជីវិតខ្លួនឯងដើរថយក្រោយបើមើលឃើញថាជីវិតខ្លួនឯងមានតែទុក្ខបើមើលឃើញថាជីវិតខ្លួនឯងដូចជាមានតែបញ្ហាស្មុគស្មាញហើយបានជាយើងត្រូវបន្តស្រឡាញ់ប៉ុណ្ណាមនុស្សចេតនាប៉ុណ្ណាក៏ដោយអានឹងវានឹងคล้ายទៅជាការប្រាប្រាស់មនុស្សចេតនាមកបំផ្លាញខ្លួនឯងស្រឡាញ់គេទាំងដែលគេអត់ឲ្យតម្លៃស្រឡាញ់គេទាំងដែលគេអត់បានធ្វើឲ្យខ្លួនឯងមានក្តីសុខផ្លូវចិត្តផងនឹងស្រឡាញ់គេតែម្នាក់ឯងស្រឡាញ់ឲ្យគេទុកចោលតែក្តីស្រឡាញ់នឹងមានន័យយើងបន្តអត់ចុងឆ្នាំ2022ចិត្តចូលដើមឆ្នាំ2023ទៀតហើយល្មមបោះចោលទៅធ្វើដដែលដែលធ្វើឲ្យខ្លួនឯងដើរថយក្រោយទៅជាពិសេសកុំជឿជាក់ទៅលើសម្ដីតែជឿជាក់ទៅលើទៅធ្វើបើគេស្រឡាញ់គេធ្វើឲ្យយើងឃើញឯងនៅពេលមួយដែលអ្នកព្រមសម្រាប់ចិត្តចាក់ចេញពីទំនាក់ទំនងមួយដែលមិនច្បាស់លាស់ព្រមចាក់ចេញពីទំនាក់ទំនងមួយដែលលះបង់តែម្ខាងព្រមចាក់ចេញពីទំនាក់ទំនងមួយដែលធ្វើឲ្យយើងមានតែពេលវេលាឈឺចាប់វាគឺជាការចាក់ចេញដ៏ត្រឹមត្រូវនិងល្អបំផុតសម្រាប់ជីវិតនេះវាឈឺនៅក្នុងថ្ងៃហ្នឹងអ្នកពិបាកភ្លេចគេនៅក្នុងពេលហ្នឹងមួយខែពីរខែមួយឆ្នាំពីរឆ្នាំ5ឆ្នាំឬក៏10ឆ្នាំទោះបីជាវាស្ថិតនៅក្នុងការចងចាំក៏ពិតមែនឲ្យវាត្រឹមតែជាការចងចាំទៅវាប្រសើរណាស់ដែលវាមិនបន្តបំផ្លាញអារម្មណ៍របស់យើងបន្តទៅមុខទៀតយើងមិនអាចភ្លេចគេរហូត24ម៉ោងទេទោះបីជាយើងនៅចងចាំក៏ប៉ុន្តែការចងចាំនោះវាអត់បានបំផ្លាញទេវាប្រសើរជាងដែលយើងនៅអស់ពេលវេលាបន្លាយពេលវេលានៅក្បែរមនុស្សដែលធ្វើឲ្យយើងអត់បានធ្វើអីសោះក្រៅតែពីការទុកយើងឈឺចាប់ពេលហ្នឹងប៉ុន្តែយើងមានពេលព្យាបាលវាអេដមីនផ្ដាំហើយថាធ្វើអីកុំឲ្យពេកកុំស្រឡាញ់គេពេកកុំទុកចិត្តគេពេកកុំរំពឹងខ្ពស់ពេកកុំឲ្យតម្លៃគេជ្រុលហួសហេតុពេកពោះពាក្យពេកចំក្រោយអ្នកដែលពិបាកអ្នកដែលឈឺចាប់យើងក៏នឹងខ្លាចជាមនុស្សដែលឈឺចាប់ខ្លាំងពេករហូតដល់ពិបាកផ្លេចដែរទុកចិត្តគេពេកចំក្រោយគេក្បត់យើងជាអ្នកឈឺស្រឡាញ់គេស្មោះត្រង់ចំក្រោយគេក្បត់យើងជាអ្នកឈឺរំពឹងពេកថាយើងនឹងបានរៀបការជាមួយគ្នាចំក្រោយមនុស្សស្រីដែលគេរៀបការជាមួយមិនមែនជាយើងឈឺបកាច់បកិនចង់ស្អីក៏ដោយអាពេលចំក្រោយនេះវាតែងតែទទួលបានលទ្ធផលក៏ពេកដែរគឺឈឺចាប់សឹងតែស្ទើរឈួតស្ទើរឡប់ហើយពេលខ្លះសឹងតែទប់អារម្មណ៍ខ្លួនឯងអត់បានគ្រប់គ្រងអារម្មណ៍ខ្លួនឯងអត់បានចង់តែបញ្ចប់ជីវិតទៀតក៏មានប៉ុន្តែអេតមានលើកទៅចិត្តអញ្ចឹងហើយណាស៊ូឡាមកដល់ពេលនេះពួកយើងទាំងពីរអ្នកហត់រៀងខ្លួនហើយម្នាក់ដូចជាពិបាកបន្តទៅមុខទៀតណាស្នេហាមួយនេះវាហាក់បីជាអត់មានកន្លែងណាដែលភ្លឺជួបមុខគ្នាគឺមានតែចងចាំជួបមុខគ្នាមានតែតឹងសម្ដីម្នាក់គឺអត់មានធូរស្រាលសម្រាប់ឲ្យគ្នាសប្បាយចិត្តមនុស្សដែលយើងស្រឡាញ់គាត់មែនដូចពីមុនអ្វីៗក៏ផ្លាស់ប្ដូរតែអតច្រិតទាំងការនិយាយស្ដីទាំងការគិតពីមុននិយាយចេះស្ដាប់គ្នាពីមុនប្រាប់ហេតុផលចេះយល់ក៏ប៉ុន្តែឥឡូវអត់ទេលើកហេតុផលគេថាយើងមើលងាយលើកហេតុផលគេថាយើងរងរូយើងអត់ស្ដាប់គេក៏ប៉ុន្តែនៅពេលដែលយើងនិយាយប្រាប់គេឲ្យកែគេបែរជាគិតថាអ្វីដែលគេធ្វើគឺជារឿងត្រឹមត្រូវចុះពីមុនបើសិនជាបែបហ្នឹងដដែលតែបើយើងត្រូវស្គាល់គ្នាចង់បានបងពីមុនចង់បានអូនពីមុនអត់ចង់បងអត់ចង់បានបងឥឡូវបងខុសផ្លែអត់មានអ្នកណាមួយចង់ជ្រើសរើសខុសទេតែប៉ិតយើងមើលឃើញថាគេក៏សំគួរដែរគេក៏សំរម្យដែរគេក៏សំល្មមជាមួយយើងដែរមើលទៅគេដូចជាស័កសមនឹងយើងទាំងការងារទាំងអត្តចរិតទាំងការគិតទាំងបំណងប្រាថ្នាទាំងគោលដៅថ្ងៃអនាគតនិយាយត្រូវគ្នាចំណងចិត្តមើលទៅក៏ទំនងដែរចូលគ្នាចុះមិត្តភ័ក្តិក៏គេទទួលបានបងប្អូនសាច់ញាតិក៏គេទទួលបានក៏ប៉ុន្តែចុងក្រោយការសម្រេចចិត្តរបស់យើងវានៅតែខុសពេលតវងចូលមកអ្វីគ្រប់យ៉ាងគឺពិតជាស័កសមអ្វីគ្រប់យ៉ាងគឺពួកយើងទទួលយកបានរៀងខ្លួនទាំងចំណុចខ្លាំងនិងចំណុចខ្សោយទាំងចំណុចល្អនិងចំណុចមិនល្អយើងរំពឹងថាយើងបន្តដំណើរជាមួយគ្នាដោយនឹងបំពេញឲ្យគ្នាទៅវិញទៅមកប៉ុន្តែយូរទៅវាកាន់តែយូរទៅពីមួយឆ្នាំទៅមួយឆ្នាំពួកយើងក៏ប្លែកខុសពីធម្មតាមិនដូចមុនឆ្លោះប្រកែកគ្នាជាប្រចាំចុងក្រោយ